បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនាការ live video របស់ខ្ញុំបាទឥឡូវនេះពេលនេះបាទខ្ញុំកំពុងតែនៅផ្ទះលោកតានេះលោកតាខាងក្រោយនេះឈ្មោះអីដែរអ៊ំអ៊ំលោកតាបាទលោកតាសិតពិសិដ្ឋបាទដែលលោកតាមានជំងឺឈឺយូរហើយរ៉ាំរ៉ៃណាបើតាមឬសូកូនចៅហើយអ៊ំស្រីមានប្រសាសន៍ថាលោកតាមានជំងឺនឹងជិត20ឆ្នាំហើយដែរអ៊ំបាទថាជិត10ឆ្នាំបាទជិត10ឆ្នាំទៅហើយមានជំងឺប្រចាំកាយហ្នឹងជំងឺច្រើនមែនតើមានតាំងពីក្រពះយ៉ាកម្រងនោមអីបេះដូងអីច្រើនណាបាទច្រើនមែនតើហើយរីកទៀតឥឡូវនេះខ្ញុំនៅគេហដ្ឋានរបស់គាត់ផ្ទាល់នៅចិត្តនឹងវត្តទួលសង្កែបាទវត្តទួលសង្កែនៅកន្លែងផ្លូវរថភ្លើងអាឡែផ្លូវរថភ្លើងដែលគេរស់ក្នុងរថភ្លើងថ្ងៃមុនហ្នឹងហើយឥឡូវលូសូថាគេចិត្តដេញចេញទៀតណាពុកម៉ែបងប្អូនឥឡូវលូសូថាចិត្តគេចិត្តដេញចេញទៀតហើយគាត់កំសត់មែនតើមើលទៅអត់មានប្រាក់ចំណូលអីទេហើយណាមួយលោកតាហ្នឹងឈឺយូរបាទយូរឆ្នាំចំណាយពេទ្យអស់លុយច្រើនណាពុកម៉ែបងប្អូនដឹងថាជួលពេទ្យម្ដងមិនមែនលុយតិចទេជួលពេទ្យម្ដងគឺលុយច្រើនមែនតែនអញ្ចឹងខ្ញុំឥឡូវនេះខ្ញុំបានមកជាមួយនឹងលោកគ្រូបាទលោកនេះលោកគ្រូរតនៈរៀងសីនេះជាមួយលោកគ្រូដែលជាលោកគ្រូល្បីម្នាក់បាទនៅក្នុងទីក្រុងភ្នំពេញយើងដែរបងប្អូនដែលហៅជាគ្រប់ស្គាល់ហើយលោកគ្រូគាត់មានទឹកចិត្តបាទអាណិតតែសូដល់លោកតាក៏លើកសូថាលោកតាមានជំងឺជាប់កាយអញ្ចឹងហើយមានថាជីវភាពនឹងលំបាកផងទន្ទឹមនឹងជីវភាពលំបាកហើយលើកសូថាផ្ទះនឹងគេជិតមិនអស់គេជិតឲ្យនឹងគេរស់ទេភ្លើងអស់ហើយគេរស់ហើយឡើងដែកចេញអស់ហើយគេរស់ដែកចេញហើយហើយឥឡូវនឹងគេជិតដែកចេញហ្មងបាទគេផ្លូវនឹងប្រមាណម៉ែតមកខាង15ម៉ែត្រ15អញ្ចឹងបានតែទៅចូលដល់ផ្ទះហើយមកខាង15ម៉ែត្រអញ្ចឹងឥឡូវនេះគេចិត្តដេញចេញហើយណាបាទឥឡូវនេះអញ្ចឹងឲ្យពុកម៉ែបងប្អូនសុំឲ្យចិត្តឲ្យចេញហើយគេមិនតាន់ទេគេមិនទេគេថាគេរៀបចំបាទទៅទេមិនដឹងថ្ងៃណាណាមិនដឹងថ្ងៃណាទេពេលណាទេត្រូវការអភិវឌ្ឍត្រូវតែអញ្ចឹងហើយអត់អីទេឥឡូវនេះពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាដែលមានបាទដែលមានសទ្ធាបើមិនបានមកជួបលោកយាយឬក៏លោកតាផ្ទាល់នៅចិត្តវត្តនេះបើមិនបានមកជួបផ្ទាល់មិនបានយកបច្ច័យយកមកជូនបានសៀបើបានសៀក៏ហៅតែបានធ្វើបុណ្យដែរណាបានសៀក៏បានយើងមានគុណបំណាច់មួយដែរឲ្យបានសៀក៏ដូចបានធ្វើបុណ្យដែរឥឡូវនេះលោកគ្រូបាទលោកគ្រូរតនៈរៀងសីនេះលោកគ្រូបានមានបច្ច័យមួយចំនួនមិនជាច្រើនទេតិចតួចទេក៏ប៉ុន្តែបានជូនលោកយាយលោកតាខ្លះគ្រាន់បានទិញថ្នាំបាទគ្រាន់បានទិញថ្នាំសម្រាប់ព្យាបាលលោកតាបន្តទៀតណាហើយអញ្ចឹងសូមអ្នកប្រិមិត្តជួយសៀមម្នាក់មួយមកខ្ញុំឃើញអញ្ចឹងខ្ញុំពេញចិត្តមែនតែនសម្រាប់ការងារនេះបាទការងារមនុស្សធម៌នេះអញ្ចឹងពុកម៉ែបងប្អូនជួយសៀគ្នាណាដើម្បីយើងបានបុណ្យទាំងអស់គ្នាបាទបានបុណ្យទាំងអស់គ្នាហើយអ្នកដែលមានជីវភាពឧទា
ណាអ្នកជាពិសេសអ្នកនៅខាងអាមេរិកបារាំងនៅក្រៅប្រទេសដែលមានជីវភាពធូរធារបាទអាចទំនាក់ទំនងមកលោកគ្រូបាទទំនាក់ទំនងមកលោកគ្រូអាចជួយបច្ច័យណាសម្រាប់ទៅដល់លោកតាលោកយាយដែលមានជំងឺណាដែលមានជីវភាពខ្សោយសត្វខ្សោយលំបាកបន្តទៀតបាទមិនមែនលោកតាមួយទេមានអ្នកផ្សេងផ្សេងជាច្រើនទៀតហើយពុកម៉ែបងប្អូនអាចទំនាក់ទំនងមកលោកគ្រូផ្ទាល់ហើយបច្ច័យពុកម៉ែបងប្អូននឹងដល់បាទថ្ងៃនេះជាបច្ច័យផ្ទាល់ខ្លួនបាទបច្ច័យផ្ទាល់ខ្លួនតែម្ដងរបស់លោកគ្រូបាទរបស់លោកគ្រូរតនៈរៀងសីបាទរបស់លោកគ្រូរតនៈរៀងសីលោកគ្រូបាទគាត់មានបច្ច័យមួយចំនួនតិចតួចដែរដែលយកមកជូនលោកតាលោកយាយដើម្បីឲ្យគាត់បានទិញឆ្នាំបន្តណាបាទអញ្ចឹងសូមជញ្ជើញចុះលោកគ្រូបាទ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 ខ្ញុំជាបច្ច័យតខ្លួនរបស់ខ្ញុំបានដុល្លារបាន80ហើយលុយខ្មែរបាន100,000ណាជូនលោកគ្រូជូនពូដើម្បីឲ្យមានបានបច្ច័យនឹងទៅជាបាល់ខ្លះដើម្បីសុខភាពហើយបើសិនជាមានប្រិយមិត្តបងប្អូនណាដែលនៅស្រុកប្រាំងនៅអាមេរិកឬក៏កូនសិស្សកូនកុននៅស្រុកក្រៅនេះជាពិសេសនៅប្រាំងនេះសេម៉ាហើយធីរីហើយអ្នកដែលនៅស្រុកអាមេរិកដែលមាននៅស្រុកប្រាំងដែលមានទូទាអីនឹងជួយឲ្យលោកពូសំពូមកពូសិតឥឡូវគាត់មានជំងឺធ្ងន់ធ្ងរហើយចូលពេលកាលម៉ាត់ពិសាបាយក៏មិនសូវបានឥឡូវខ្ញុំតាមសុជាខ្ញុំមានបច្ច័យប៉ុណ្ណេះដើម្បីជូនពូដើម្បីឲ្យពូនឹងប្រើប្រាស់ទៅតាមអ្វីដែលព្រូពូត្រូវការទិញឆ្នាំទិញកៅអីអភិបាលណាពូណាបាទលោកពូមានអ្វីដែលឲ្យពូដល់លោកគ្រូសុំតិចមកសាធុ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 បាទពិសេសណាស់ប្របីណាស់ណាពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលកំពុងតែតាមដានទស្សនានេះគឺជាសកម្មភាពមនុស្សធម៌បាទដែលมันអាចអត់បានទេនៅក្នុងស្រុកខ្មែរយើងมันអាចអត់បានទេទោះបីมันចាំងបាច់ដល់ពុកម៉ែបងប្អូនតើយើងមានលុយច្រើនតើយើងមានលុយច្រើនមានលុយកាក់ហោហៀចាំធ្វើបន់នោះទេណាពុកម៉ែបងប្អូនមានតិចយើងធ្វើតិចមានច្រើនយើងធ្វើច្រើនបើសិនជាចាំដល់យើងមានលុយច្រើនចាំយើងជោគជ័យប្រកាសជាថ្ងៃណាមួយយើងនឹងស្ដាយក្រោយជាមិនខានឡើយណាពុកម៉ែបងប្អូនយើងមានតិចធ្វើតិចដូចជាស្ដែងដូចលោកគ្រូជីវភាពលោកគ្រូមិនមែនអ្នកមានអីខ្លាំងណាស់ណាជាអុកញ៉ាអីដូចគេទេក៏ប៉ុន្តែលោកគ្រូគាត់ឃើញចាអាណិតបាទគាត់តាមមកដល់នេះដល់ទីនេះហើយនឹងតាមទៅជួយដល់ពុកម៉ែបងប្អូនលោកយាយលោកតាផ្សេងៗចាស់ផ្សេងៗទៀតដែលមានវិបត្តិផងដែរលោកគ្រូនោះតាមជួយអញ្ចឹងហើយអញ្ចឹងទេប្រិយមិត្តដែលបានមើលឃើញណានៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីបាទដែលមានបំណងចង់ធ្វើទាននេះបាទអាចទំនាក់ទំនងមកលោកគ្រូផ្ទាល់មកលេខទូរស័ព្ទមាននៅលើនឹងទៅដល់ដៃជាពំខានឡើយបាទសូមអរគុណហើយសូមជួបលោកគ្រូបន្តិចចុះបាទបាទលោកគ្រូសូមបាទសូមបងប្អូនទាំងអស់ដែលនៅក្នុង Facebook ដែលមានជាកូនសិស្សកូនគុនដែលនៅស្រុកក្រៅ
ឥឡូវលោកគ្រូមកដល់ផ្ទះពូសិតហើយជាមួយមីងហើយឃើញថាគាត់មានជំងឺធ្ងន់ធ្ងរដែលជិញពីពេទ្យកាលម៉ាតហើយពិសាបាយមិនបានអញ្ចឹងក៏លើសូដំណឹងនេះដល់ខ្ញុំហើយខ្ញុំក៏មានចិត្តអាណិតអាសូរហើយក៏បានមួយជាមួយលោកគ្រូកុងសុផាតដើម្បីមកមកដល់ទីកន្លែងនេះកន្លែងចិត្តវត្តសំវត្តទួលកែចិត្តរាទេភ្លើងនេះហើយក៏បានជួនបច្ច័យគាត់បន្តិចបន្តួចទេមិនជាអ្នកអីសបោសបាយអីមានអីច្រើនទេគាត់ថាមានទឹកចិត្តអាណិតពូបន្តិចបន្តួចដើម្បីជួនឲ្យពូនឹងយកទៅទិញថ្នាំកៅដើម្បីព្យាបាលបន្តទៅមុខទៀតព្រោះគាត់នៅកូននៅចៅចង្រោះបន្តទៅមុខទៀតហើយទាំងអស់គ្នាដែលនៅក្នុង Facebook ទាំងអស់គ្នាដែលមានប្រែជាមួយលោកគ្រូនឹងបើសិនជាបងប្អូនអាណិតអាសូរដល់គាត់ដែលគាត់ក្រីក្រកំសត់នៅក្នុងរទេះភ្លើងរទេះភ្លើងនេះហើយផ្ទះតតូចហើយណាមួយចិត្តដល់ពេលវេលាដែលគេរៀបចំទីកន្លែងនឹងទៀតមិនដឹងថាគាត់ទៅមុខខាងងងមុខនឹងមិនដឹងថាគាត់ទៅដល់ណាទេឥឡូវសុខភាពគាត់ក៏មិនសូវស្រួលឥឡូវនេះគាត់ក៏អង្គុយមិនបានយូរទេហើយបើសិនជាមានប្រិយមិត្តទាំងអស់ដែលមានការអាណិតអាសូរឬក៏ចង់ជួយតាមសារិយាលោកគ្រូឬក៏លោកគ្រូផាតអានឹងគឺមានលេខទូរស័ព្ទនៅក្នុងទូរស័ព្ទសូនលោកគ្រូបាទមានលើអេក្រង់ស្រាប់ហើយណាហ្នឹងហើយមានដាក់លេខតាមក្រោយបាទហ្នឹងហើយចាំលោកគ្រូដាក់លេខតាមក្រោយហើយតាក់ទងតាមហ្នឹងទៅព្រោះលោកគ្រូមិនមែនតែចំពោះគូមួយទេមានលោកគ្រូដាក់ចិត្តថាធ្វើជាមនុស្សសទ្ធាដើម្បីជួយទៅតាមសមត្ថភាពតាមទុនធានរបស់លោកគ្រូហើយហ្នឹងហើយលោកគ្រូមានប៉ុណ្្នឹងហើយនេះបាទបាទសូមអរគុណច្រើនលោកគ្រូណាស់បាទបាទប្រិមិត្តពុកម៉ែបងប្អូនបានស្ដាប់ឮហើយបានមើលឃើញហើយបាទតិចដីច្រើនក្ដីបាទជាទឹកចិត្តបុណ្យបាទបើយើងបានចេះជួយគ្នាមិនបាច់ចាំថាដល់មានលុយរាប់ម៉ឺនបានរាប់លានដុល្លារបាននឹងធ្វើបានទេមានតិចយើងធ្វើតិចទៅព្រោះឥឡូវយើងមើលជាក់ស្ដែងលោកតាលោកយាយចាស់ចាស់ណាស់ហើយច្រើនមែនទែនហើយឈឺជំងឺនោះប្រចាំកាយយូរឆ្នាំហើយហើយបើចាំយើងចាំដល់យើងជោគជ័យចាំដល់យើងមានលុយចាយច្រើនតាំងកាលណាបាទកាលណាទើបយើងអាចមកជួយពួកគាត់បានណាអញ្ចឹងហើយបានខ្ញុំថាយើងមានតិចយើងធ្វើតិចមានច្រើនធ្វើច្រើនបាទហើយក៏ដូចលោកគ្រូគាត់មានប្រសាសន៍មិញអញ្ចឹងដែរថាមិនមែនតែលោកយាយលោកតាម្នាក់ទេមានជាច្រើនអ្នកទៀតមានជាច្រើនអ្នកទៀតដែលជួបលំបាកបាទជួបបញ្ហាលំបាកសុខភាពណាក្រខ្សត់ឲ្យតែលោកគ្រូឮលោកគ្រូមានតិចតួចលោកគ្រូតិចជូនទៅតាមលទ្ធភាពដែលលោកគ្រូអាចធ្វើទៅបានបាទអញ្ចឹងហើយពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់បាទទាំងក្នុងនិងក្រៅប្រទេសបើសិនជាបានឮហើយបាទហើយមានសទ្ធាបាទមានសទ្ធាជ្រះថ្លាចង់ធ្វើបុណ្យចង់ជួយដល់អ្នកដែលអត់អ្នកដែលត្រូវការពិតប្រាកដអាចទំនាក់ទំនងមកលោកគ្រូផ្ទាល់អាចទំនាក់ទំនងមកក្រុមការងារយើងផ្ទាល់ដែលមានលេខនៅលើអេក្រង់ស្រាប់ខ្ញុំនឹងដាក់លេខទៅក្នុងនោះហ្នឹងណាបាទហើយក៏សូមជូនពរផងដែរសម្រាប់ប្រិយមិត្តទាំងអស់ដែលបានចូលមើលហើយនឹងចូលជួយសៀជួយខមមិនជួយ like ឲ្យជាមេដៃនេះណាបាទបាទពីព្រោះថាមិនបានមកផ្ទាល់មិនបានចូលរួមជាបច្ច័យអីក៏ដោយឲ្យតែបានសៀបានជួយមើលបានន័យថាបានជួយចែកជូននៅអាព័ត៌មាននឹងទៅដល់មហាជនឲ្យលឿនអញ្ចឹងលោកគ្រូណាអាហ្នឹងក៏វាជាបុណ្យកុសលមួយដែរបាទតោះឥឡូវយើងចាប់ដើមធ្វើនៅកម្មវិធីមនុស្សធម៌បន្តទៀតណា
អឺពុកម៉ែបងប្អូនអញ្ចឹងអឺដូចខ្ញុំបាននិយាយអញ្ចឹងបាទបើសិនជាពុកម៉ែបងប្អូនលោកលោកស្រីមេនាងកញ្ញានិងប្រិយមិត្តតាមទាំងនៅក្នុងស្រុកទាំងក្រៅស្រុកជាពិសេសនៅខាងបារាំងកូនបាទបារាំងមានកូនសិស្សលោកគ្រូស្គាល់លោកគ្រូច្រើនបងជាប្អូនបាទជាបងជាប្អូនដែរអ្នកនៅថារដ្ឋអាមេរិកឃុំអីហ្នឹងបាទនៅអីគេនៅសបារាំងនៅសបារាំងនៅសបារាំងច្រើនណាអាមេរិកក៏មានអូស្ត្រាលីក៏មានដែរហើយមិនចាំមើលសួរលោកលោកគ្រូមើលជំងឺអីខ្លះចាំមើលមើលប្រិយមិត្តកាន់គេដឹងថាត្រូវដាក់ឆ្នាំអីឆាប់ជាបាទឥឡូវសុំឲ្យលោកគ្រូលោកគ្រូសួរតល់ហ្មងតើលោកគ្រូបាទសុំគ្រូសពថ្ងៃសុខភាពយ៉ាងម៉េចយ៉ាងម៉េចដែរបាយឈឺបាយអត់សុខបានទេបាយតិចតិចបាទបាទទៅដល់ហើយឡើយឡើយឈឺទៀតអូបងនៅឡាយក៏ពេលទៀតហើយស្កកក៏ស្វាខ្សោយមិនមុខជាតិពុលច្រើនហើយបែបដងគាត់មិនបែបដងគាត់បែបដងរីឬក៏បែបដងហាប់ឬក៏មិនអូចောင်းរីឆៃនៅខ្សោយបែបដងពីមុនរីរីគេសាហត់ណាតែឥឡូវហាងខាន់បើហើយបែបដងនេះហាងរួមតិចណាតែដល់ខ្សោយខ្សោយមែនតើហើយចឹងកាពះកាពះមិនដែរកាពះខ្សោយឬក៏ដកសិនឬក៏មិនអូអត់ចេញមកចឹងកាត់ពិសាអត់សូវបានទេសម្រាប់អត់សូវលក់ហើយរាងហត់ទៀតហើយសម្លេងចេញមកខ្សោខ្សោអត់ច្បាស់ទេពាក់ព័ន្ធសម្លេងខ្យល់សម្លេងនឹងដូចជាខ្សោយមែនតើប្រិមិត្តខ្សោយមែនតើហើយកំរងនោមកំរងនោមពេលគេដាក់ខ្សោយខ្សោយកំរងនោមទៀតបើថាគាត់ខ្សោយខាងផ្លូវកលៀនណាកលៀនខ្សោយកលៀនខ្សោយកំរងនោមទាំងអស់មកកំលេចឹងប្រិយមិត្តនៅក្នុងសង្គម Facebook ដឹងស្រាប់ហើយថាសុខភាពបើសិនជាយើងប្រហែលឬក៏យើងមិនប្រយ័ត្នប្រយែងគឺយើងមិនខំប្រឹងមើលទេគឺសុខភាពយើងជិតត្រោមទៅទៅត្រោមទៅហើយគាត់ក៏ចាស់ចរាទៀតអញ្ចឹងបើសិនជាគាត់អត់មានបងប្អូនកូនចៅកូនក្មួយឬក៏ប្រិយមិត្តជួយជ្រោមជ្រែងក៏ជីវិតមនុស្សអាចនឹងអាចថាបើសិនជាជួយជ្រោមជ្រែងអាចនឹងរស់បន្តទៅមុខទៀតឥឡូវឃើញថាបេះដូងរបស់គាត់ក្រាន់បើអញ្ចឹងមិនបេះដូងអត់សូវអត់សូវអីរៀងជាងមុនទេឥឡូវរៀងរួមពេលខារួមណាបាទអញ្ចឹងគាត់ថាហូបបាយមិនសូវបានច្រើនតិចតិចស្ងប់ស្អយហើយពូប្រចិនប្រហែលហើយ67ឆ្នាំឆ្នាំនេះបាទ67ហើយមីងមីងប្រព័ន្ធ65បាទអញ្ចឹងគាត់ឃើញថាខ្សត់ខ្សោយហើយលោកគ្រូក៏មានចិត្តអណិតអាសូរបន្តិចបន្តួចប្រិយមិត្តនៅក្នុង Facebook លោកគ្រូមិនជាឲ្យសបោសុបាយបានទេគាត់ថាលោកគ្រូមានមនុស្សធម៌មានចិត្តចង់ជួយហើយប្រិយមិត្តបើសិនជានៅក្នុង Facebook នេះបើសិនជាមានតាមកៅឬក៏មានព័ត៌មានអីជួយចែកគំលែងគាត់ផងព្រោះគាត់ព្យាបាលហ្នឹងគឺក៏អស់ពេលដែរអស់ពេលច្រើនដែរពេលប្រហែលទេពេលពេល3-4ដង3-4ដងទៅពេលណាពេលណាពេលកាលម៉ែតហើយទៅពេលណាទៀតទៅពេល40ម្ដងដែរនឹងពេលគេនៅតាមដានណាតាមដាននៅតាមដានរាល់ថ្ងៃកម្មភាពជាងមកទឹកគេឲ្យទៅជួបម្ដងមួយខែមួយខែអស់ឆ្នាំក៏ជួបម្ដងអញ្ចឹងគឺថាចូលទៅពេលមកទីយ៉ាងក្រាន់មកជាមិនតិចហ៎តែយើងត្រូវការបច្ច័យត្រូវការលុយកាក់ដើម្បីយើងដោះស្រាយថ្លៃពេទ្យវាគួរសមដែរយើងមិនមែនលទ្ធភាពទៅដល់ស្រុកថៃឬអីទេគឺស្រុកខ្មែរនឹងដើម្បីទប់ទល់
មានប្រិយមិត្តសប្បុរសធម៌ទាំងអស់ដែលកូនសិស្សកូនកូននៅស្រុកបារាំងនៅអាមេរិកនៅអូស្ត្រាលីនៅអីហ្នឹងគឺថាលោកគ្រូមកផ្ទាល់នេះលោកគ្រូមកផ្ទាល់មកសម្ភាសលោកគ្រូផ្ទាល់អញ្ចឹងលោកគ្រូកាន់តែថាបើសិនជាប្រិយមិត្តនៅក្នុង Facebook នេះបើមានសទ្ធាជ្រះថ្លាឬក៏ចង់ជួយដល់លោកពុសិទ្ធណាពុសិទ្ធនៅជិតវត្តទួលសង្កែវត្តទួលសង្កែក្នុងផ្លូវរាទេភ្លើងឥឡូវលោកគ្រូមកផ្ទាល់ហើយបើសិនជាប្រិយមិត្តទាំងអស់ឬក៏កូនសិស្សកូនកូនទាំងអស់ដែលនៅក្នុង Facebook ទាំងអស់បើមានឆ្នាំកៅឬក៏មានការអី comment នៅក្នុងនឹងទៅហើយជួយណែនាំផងព្រោះលោកគ្រូក៏មិនសូវជាអីឆ្នាំអីចេះដឹងអីដែរគណថាគាត់សពថ្ងៃនេះគាត់ចូលពេទ្យមើលអស់លើឱកាសហើយអស់មានលទ្ធភាពមើលហើយគឺចង់និយាយថាសពថ្ងៃនេះគាត់នៅតែសម្រាកនៅផ្ទះដើរតាក៏អត់រួចដែរអញ្ចឹងគឺលោកគ្រូមានតែប៉ុណ្្នឹងណាបាទបាទអរគុណអរគុណច្រើនណាស់លោកគ្រូបាទដែលលោកគ្រូបានយកនៅបច្ច័យមកជូនលោកគ្រូសិទ្ធនៅពីវត្តពុទ្ធសកលនេះបាទបានលោកគ្រូបានលុយពេញឆ្នាំមួយរយៈដែរបានអញ្ចឹងហើយសុំសំណូមពរទៅដល់ប្រិយមិត្តបាទពុកម៉ែបងប្អូននិងទស្សនិកជនទាំងអស់បាទដែលកំពុងតែតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនេះបាទឃើញដល់ណាបាទសូមជួយ like ជួយ share គ្នាដើម្បីយកមគ្គផលទាំងអស់គ្នាណាជាពិសេសបងប្អូនដែលរស់នៅស្រុកបារាំងអាមេរិកជប៉ុនកូរ៉េអីបាទទាំងក្នុងស្រុកនិងក្រៅស្រុកបាទខ្ញុំបាយនឹងរាប់ច្រើនណាបាទឃើញដល់ណាបាទបើសិនជាមានបំណងចង់បាទធ្វើមនុស្សធម៌បាទសុំទំនាក់ទំនងមកលោកគ្រូផ្ទាល់បាទតាមលេខទូរស័ព្ទរបស់លោកគ្រូដែលខ្ញុំនៅនឹងកសេនៅព័ត៌មានខាងលើហ្នឹងបាទលេខលោកគ្រូ016 0168 6 38 39 94 94 94បាទនឹងលេខរបស់លោកគ្រូ0168 38 39 94បាទអញ្ចឹងសូមអរគុណទាំងអស់គ្នាណាសម្រាប់ការទស្សនាហើយជាទីបញ្ចប់នេះខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយដែលកើតឡើងដោយកំហុសអចេតនាទាំងការបកស្រាយមាននេះហើយក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតដល់ពុកម៉ែបងប្អូនលោកលោកស្រីនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយជាទីបញ្ចប់នេះក៏សូមជូនពរឲ្យពុកម៉ែបងប្អូនលោកលោកស្រីនាងកញ្ញាទាំងអស់ទទួលបាននូវភាពជោគជ័យនិងរីកចម្រើនគ្រប់ភារកិច្ចជាពិសេសក៏សូមឲ្យជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមជម្រាបលា